ណាយើងមើលប្រធានមួយក្រុមតិចកំណែកិច្ចការផ្ទះរបស់យើងគឺលេខ9និងលេខ10ឥឡូវគ្រូកែលេខ9សិនណាគេថាសុកមានកម្ពស់4ភាគ5ម៉ែត្រស្រមោលរបស់សុកមានប្រវែង4ភាគ5ដងនៃកម្ពស់របស់សុកតើស្រមោលរបស់សុកមានប្រវែងប៉ុន្មានម៉ែត្របាទយើងចាប់ប្រធានឲ្យច្បាស់យើងដឹងថាវិធីសាស្ត្រក្នុងការដោះស្រាយចំណោទយើងត្រូវធ្វើម៉េចខ្លះអូននៅចាំទេបាទអញ្ចឹងយើងមើលណាយើងពិនិត្យមើលថាកម្ពស់របស់សុកគឺ4ភាគ5ហើយគេប្រាប់ថាស្រមោលរបស់សុកមានប្រវែង4ភាគ5ដងនៃកម្ពស់របស់សុកអញ្ចឹងអូនពិនិត្យមើលកន្លែងនេះអូនចាប់បានពាក្យគណិតវិទ្យាគណិតវិទ្យាពាក្យនៃគឺស្មើនឹងសញ្ញាគុណអញ្ចឹងមានន័យថាដើម្បីរកស្រមោលរបស់សុកហ្នឹងយើងត្រូវយក4ភាគ5នេះគុណជាមួយនឹង4ភាគ5នៃកម្ពស់របស់គាត់ណាស្រមោលរបស់គាត់មានប្រវែង4ភាគ5ដងនៃកម្ពស់អញ្ចឹងកន្លែងនេះគឺ4ភាគ5គុណជាមួយនឹងកម្ពស់របស់គាត់អានេះយើងឃើញប្រវែងស្រមោលរបស់គាត់ហើយបាទឥឡូវយើងពិនិត្យមើលចម្លើយជាមួយជាមួយទាំងអស់គ្នាសិនបាទនេះចម្លើយរបស់យើង OK ចឹងចម្លើយរបស់យើងលោកគ្រូដាក់ថារកប្រវែងស្រមោលរបស់សុកអញ្ចឹងអានេះកម្ពស់របស់គាត់នេះ4ភាគ5បាទគ្រូសុំបិទកន្លែងនេះសិនបាទនេះប្រវែងស្រមោលរបស់សុកកម្ពស់របស់គាត់4ភាគ5គុណជាមួយនឹង4ភាគ5យើងឃើញ16ភាគ25ម៉ែត្រឆ្លើយថាស្រមោលរបស់សុកមានប្រវែង16ភាគ25ម៉ែត្រកំណែកិច្ចការផ្ទះចម្លើយទី1គឺ16ភាគ25ម៉ែត្របាទយើងចូលមកដល់កិច្ចការផ្ទះទី2បាទកិច្ចការផ្ទះលេខ10អញ្ចឹងយើងអានធានជាមួយលោកគ្រូហើយចាំយើងមើលចម្លើយជាមួយគ្រូនេះណាលេខ10ម្ដាយសុធីតាមានស្រូវ5ភាគ2តោនកក់ច្រកដាក់បាវតែក្នុងមួយបាវទម្ងន់100ភាគ4គីឡូតើម្ដាយសុធីតាមានស្រូវប៉ុន្មានបាវបាទយើងមើលប្រធានចំណោទបន្តិចណាស្រូវដែលគេប្រាប់មក5ភាគ2តោនណាគេប្រាប់ឆ្នាំមកជាតោនហើយនៅពេលដែលគេច្រកដាក់បាវជា2គីឡូអញ្ចឹងទេអូនពិនិត្យមើលទាំងអស់គ្នាតែយើងត្រូវធ្វើម៉េចស្រូវគេប្រាប់មកជាតោនឯស្រូវបាវដែលត្រូវច្រកចូលហ្នឹងចំនួនស្រូវដែលត្រូវច្រកចូលបាវគឺជាគីឡូអញ្ចឹងដើម្បីសំណួរគេសួរទៅតាមម្ដាយសុធីតាមានស្រូវប្រមាណបាវអញ្ចឹងដើម្បីរកចំនួនបាវយើងត្រូវតែធ្វើការបំបែកខ្នាតមួយសិនបាទនេះទាំងអស់គ្នាមើលទាំងអស់គ្នាឃើញទេមួយតោនស្មើនឹង1000គីឡូបាទមួយតោនស្មើនឹង1000គីឡូបាទអញ្ចឹងមានន័យថាលោកគ្រូត្រូវបំបែកនេះស្រូវសរុបសិនតែ5ភាគ2តោននេះទៅជាគីឡូហើយបានយើងយកមកចែកជាមួយនឹង10 100ភាគ4នេះដើម្បីរកចំនួនបាវអញ្ចឹងឥឡូវយើងមើលទាំងអស់គ្នាទៅបាទរបៀបឆ្លើយរកចំនួនបាវស្រូវទាំងអស់ដោយមួយតោនស្មើនឹង1000គីឡូដោយលោកគ្រូលើកឲ្យទាំងអស់គ្នាមើលមកអញ្ចឹងណាមួយតោនស្មើនឹង1000គីឡូអញ្ចឹងយើងត្រូវបំបែកតោននេះទៅជាគីឡូអញ្ចឹងលោកគ្រូត្រូវយក5ភាគ2ហ្នឹងគុណនឹង1000សិនបាទ5ភាគ2ហ្នឹងគុណនឹង1000ហើយបានលោកគ្រូយកទៅចែកជាមួយនឹង100ភាគ4បាទ100ភាគ4ហ្នឹងគឺជាទម្ងន់ស្រូវមួយបាវអញ្ចឹងកាលណាយើងយកចំនួនស្រូវសរុបដកចែកជាមួយនឹងទម្ងន់ស្រូវមួយបាវគឺយើងឃើញចំនួនបាវស្រូវដែលគេច្រកហ្នឹងហើយអញ្ចឹងចម្លើយរបស់វាឃើញ100បាវឆ្លើយថាម្ដាយសុធីតាមានស្រូវចំនួន100បាវមិនដែរកិច្ចការផ្ទះដែលកំណែជាមួយលោកគ្រូមិញនេះបើសិនជាមានបញ្ហាឬក៏ចម្ងល់អីអាច comment សួរគ្រូរបស់យើងតាមថ្នាក់បន្ថែមទៀតណាបន្ទាប់ពីកាយកិច្ចការផ្ទះហើយមុននឹងចូលទៅដល់មេរៀនថ្មីលោកគ្រូសូមរំលឹកមេរៀនចាស់បន្តិចមេរៀនចាស់ហ្នឹងដូចជាលោកគ្រូចង់សួរអូនមួយសំណួរតាក់ទងមួយចំណោទដែរដោយសារថ្ងៃនេះយើងរៀនចំណោទដែរលោកគ្រូចង់សួរថាដើម្បីដោះស្រាយចំណោទណាឲ្យបានត្រឹមត្រូវតើបងអូនត្រូវគិតលើចំណុចអ្វីខ្លះបាទលោកគ្រូសូមសួរម្ដងទៀតដើម្បីដោះស្រាយចំណោទឲ្យបានត្រឹមត្រូវព្រោះអូនដឹងហើយថាកាលណាយើងប្រកែដោះស្រាយចំណោទមានន័យថាខួរក្បាលរបស់យើងនឹងគឺមានភាពវៃឆ្លាតមានភាពរហ័ស។ ហើយចំណោទវាស្មុគស្មាញបន្តិចណាស្មុគស្មាញមានចំណុចនេះត្រូវរនេះរនោះអញ្ចឹងទេដើម្បីដោះស្រាយចំណោទឲ្យបានត្រឹមត្រូវទាមទារឲ្យអូនត្រូវតែមានវិធីសាស្ត្រក្នុងការដោះស្រាយបាទបើសិនជាយើងបកកែដោះស្រាយចំណោទគឺមានន័យថាយើងជាមនុស្សម្នាក់ដែលមានភាពវៃឆ្លាតហើយប៉ុនប្រសព OK ឥឡូវសំណួរសារដើមវិញលោកគ្រូសួរថាតើដើម្បីដោះស្រាយចំណោទតើបងអូនមានវិធីសាស្ត្រអ្វីខ្លះដើម្បីដោះស្រាយដូចជាមាន5ចំណុចទេទាំងអស់គ្នាអាចឆ្លើយលោកគ្រូបានទេចំណុចទី1អីគេទី1ទី2ទី3ទី4ទី5មើលសាកនិយាយឲ្យលោកគ្រូតិចមើលលោកគ្រូបង្ហាញចម្លើយអូនលើបើក៏លោកគ្រូចង់ឲ្យអូនសាកគិតខ្លួនឯងមើលហើយចាំប្រៀបធៀបជាមួយចម្លើយរបស់លោកគ្រូទាំង5ចំណុចហ្នឹងមានអីខ្លះដើម្បីដោះស្រាយចំណោទបាទគិតហើយណា OK ឥឡូវទៅទៀងទាត់ចម្លើយជាមួយលោកគ្រូបន្តិចបាទចំណុចមាន5ចំណុចដើម្បីដោះស្រាយចំណោទណាចំណុចទី1បាទទៀមទាបំផុតគឺអានប្រធានចំណោទអូនត្រូវតែយល់ប្រធានចំណោទឲ្យបានច្បាស់បាទមុននឹងធ្វើអីមួយយើងត្រូវតែយល់សិនតែយើងអត់យល់ទេយើងអត់ដឹងថាត្រូវដោះស្រាយអាណាមុនអាណាក្រោយអញ្ចឹងទៀមទាដំបូងបំផុតបាទចំណោទអីក៏ដោយចំណោទស្រួលក៏ដោយពិបាកក៏ដោយអូនត្រូវតែអានប្រធានចំណោទបាទចំណុចទី2ដែលអូនត្រូវធ្វើបន្តទៀតគឺស្វែងរកបំរាស់បាទស្វែងរកបំរាស់នេះមានន័យថាតើនៅក្នុងចំណោទរបស់យើងគេប្រាប់ចំណុចអីខ្លះបាទដោយកិច្ចការផ្ទះដែលលោកគ្រូកែមិញគេប្រាប់អីខ្លះចំណុចអីខ្លះអញ្ចឹងណាបាទអញ្ចឹងយើងត្រូវស្វែងរកបំរាស់តើគេប្រាប់អីខ្លះចំណុចទី3បាទចំណុចដែលសំខាន់មួយទៀតនោះគឺជ្រើសរើសប្រមាណវិធីតើប្រមាណវិធីដែលចំណោទរបស់យើងគឺជាប្រមាណវិធីអីគុណឬក៏ចែកដូចជាចំណោទនេះអញ្ចឹងនេះគឺយើងរើសមកគឺប្រមាណវិធីចែកបាទចំណុចទីម៉ាននេះបងប្អូនទី4ទី4អីគេបាទដោះស្រាយចំណោទពេលហ្នឹងចាប់ដើមហើយតែយើងត្រូវគិតថាចំណោទហ្នឹងត្រូវដោះស្រាយរបៀបម៉េចប្រមាណវិធីយើងជ្រើសរើសហើយបំរាស់ក៏យើងជ្រើសរើសហើយអញ្ចឹងយើងចាប់ដើមដោះស្រាយចំណោទយើងមានប្រមាណវិធីយើងមានរបៀបឆ្លើយអញ្ចឹងមកបាទចំណុចចុងក្រោយចង់ដឹងថាចំណោទរបស់យើងត្រូវឬខុសបាទយើងត្រូវពឹងផ្អែកទៅលើចំណុចមួយទៀតគឺទៀងទាត់ចម្លើយបាទអញ្ចឹងយើងមិនមែនចំណោទរបស់យើងយើងមិនមែនតែធ្វើទៅតាមនឹកឃើញចម្លើយចេញមកត្រូវខុសអីខ្ញុំមិនខ្វល់ទេអញ្ចឹងយើងត្រូវតែប្រកាសខ្លួនយើងថាចំណោទរបស់យើងធ្វើត្រូវឬខុសតាមរយៈការទៀងទាត់បាទ OK អញ្ចឹងបន្ទាប់ពីលោកគ្រូរំលឹកមេរៀនហើយទាំងអស់គ្នាដឹងថាថ្ងៃនេះលោកគ្រូរៀនមេរៀនអីបន្តទៀតទេបាទគឺលោកគ្រូកែចំណោទឲ្យអូនបន្តទៀតយើងនៅក្នុងមុននឹងកែចំណោទនេះក៏យើងនៅក្នុងមេរៀននឹងដដែលណាគឺគណិតវិទ្យាទំព័រទី86មេទី11វិធីគុណនិងវិធីចែកវិភាគទេត្រង់ចំណុចចំណោទបាទដូចចំណុចលើកមុនចឹងលោកគ្រូប្រាប់ហើយថាចំណោទគឺជាបញ្ហាបញ្ហាគឺយើងត្រូវតែដោះស្រាយបញ្ហាហ្នឹងដោយឈរទៅលើ5ចំណុចជាគោលដើម្បីដោះស្រាយចំណោទបាទដូចសពម្ដងចឹងដោះស្រាយចំណោទក៏លោកគ្រូមានពាក្យកន្លឹះដែរណាព្រោះអីពាក្យកន្លឹះហ្នឹងវាជំនួយយើងបានច្រើនណាស់នៅក្នុងនេះលោកគ្រូមាន5ពាក្យបាទ1 2 3 4 5ហើយ5ពាក្យហ្នឹងសុទ្ធតែពាក្យដែលយើងត្រូវយកទៅដោះស្រាយចំណោទជាមួយលោកគ្រូបន្ទាប់ពីយើងរៀនពាក្យកន្លឹះហើយដែរពាក្យទី1ពុះកិរិយាកាត់បំបែកឧទាហរណ៍ពូពុះឈើបាទយើងមានពុះដីឡូយើងមានពុះឈើអញ្ចឹងទៅលេខ2ទំហំនាមរាងរូវឬមានតែធំឧទាហរណ៍ដីខ្ញុំមានទំហំធំលេខ3។